ចាចូលហ៊ានសកលបានប៉ុន្មានខែទេឥឡូវសិភ័សសម្រាប់ចិត្តថាវិចវ៉ាលីហត់ចេញពីទីក្រុងទៅនៅខេត្តវិញអាយ៉ាទៅដល់ពាក់សិតតែ outfit សាលាអីណាសង្ស័យចូលហ៊ានទី12សាថ្មីវិញឯងសំខាន់ចូលហ៊ានទី12សាថ្មីនេះគឺខ្ញុំអត់ចូលតែឯងទេគឺទាញមិត្តភក្តិខ្ញុំមកទាំងអស់ហ្មងអត់មានទៅហ៊ានសកលហ៊ានអីតែឯងចោលខ្ញុំទេត្រូវមកហ៊ានទី12 12ទាំងអស់គ្នាហ្មងមករំលឹកអនុស្សាវរីយ៍គ្រូជេទាំងអស់គ្នាមុនមួយថ្ងៃហ្នឹងខ្ញុំជិះឡានមកមួយមិត្តភក្តិខ្ញុំ3 4នាក់ជុំគ្នាពីភ្នំពេញមកខេត្តហ្នឹងចង់និយាយថាភ្នំពេញកំពង់ឆ្នាំងគឺបិទភ្នែកតាបន្តិចដល់ហ្មងនេះតាមមួយផ្លែតសោះឥឡូវមកអង្គុយហូបបាយក្នុងផ្ទះនៅខេត្តនេះចឹងណាសុំសួរថាមកហូបចុះน้ำចិនអ្នកផ្ទះខាងនោះហូបបានមួយថ្ងៃចាមកហូបសល់ពីចុះน้ำចិនអ្នកផ្ទះខាងនេះហូបបានចិត្តមួយអាទិត្យហើយបើនិយាយពីប៉ាម៉ាក់ខ្ញុំវិញតាំងបានចៅផុសក្រោយនេះមកគឺថាលះបង់គ្រប់បែបយ៉ាងកាលមិនទាន់មាន brother ហ្នឹងគឺខ្ញុំរកស៊ីដកស្កូវបានលុយពីប៉ាអញ្ចឹងដល់ពេល brother នេះចេញមកគឺគាត់បោកយកបោកយកគ្មានទុកឲ្យមីងវារកស៊ីយកលុយសោះនិយាយពីថាបានបោកសក់កងសោចឆ្ងាញ់ហ្មងនិយាយទៅអត់មានថ្មិញក៏សោចចេញដែរ vlog នេះសូមកាត់សរុបតាំងពីចូលน้ำចិនមកហ្មងណានេះអ្នកណាមិនល្បី Justin Bieber បងប្អូន Justin Bieber ល្បីមួយជុំណាងុំ BA ម្សៅល្មៀតនេះក៏មិនណយដែរចង់និយាយថា brand ម្សៅល្មៀតផ្ទះម៉ែលក់ដាច់ក៏ដោយសារតែ BA ម្នាក់នេះដែរបងប្អូន BA ក៏ធ្វើបុណ្យក៏ហត់តែអត់ភ្លេចដែរគ្រាន់តែម៉ាក់សលឹងទៅឃើញមានលោកម៉ានអង្គនិមន្តមកក៏ដើរតាំងតាំងកាន់ផ្លែទៅដោះយកទៅប្រកេនលោកបដ ாய் ម៉ាក់ខ្ញុំគាត់ជ្រះថ្លាក្នុងការធ្វើបុណ្យណាបងប្អូនអើយថ្ងៃមុនសិតតែមកបបួលខ្ញុំថាពេលគាត់បានមកពេញជុំគ្នាគាត់ដឹងតែបបួលកូនកូនទៅវិបស្សនាហោអាទិត្យអីតែចង់និយាយថាឥឡូវកូនពៅរត់ពីទីក្រុងមកខេត្តទៀតអីតាមពិតដោយសារសាលាមានកម្មវិធីទេមិនមែនមករៀនទី12អីណាអធិស្ឋាន say goodbye ហើយដោយសារតែស្អែកមានកម្មវិធីផងហើយខ្ញុំណែគឺថាម៉ានរយៈហ្នឹងអត់សូវដែរ make up ទេរបស់ make up អីនេះក៏មិនសូវមានដែរតែចង់និយាយថា vlog នេះរៀងវល់តិចឯងបងប្អូនហើយខ្ញុំកាត់ខ្លួនឯងក៏ចង់ជិះក្បាលនេះហើយបើនិយាយពីរបស់ make up ខ្ញុំវិញគឺថាមានតែក្រែមមួយដើមពីរដើមនឹងឯងអស់ហើយក្រៅពីហ្នឹងគឺសុទ្ធតែ skin care ទាំងអស់បងប្អូនដោយសារតែខ្ញុំគឺជាអ្នកលក់ skin care ចាចាបើចង់ប្រឹក្សាស្បែកមុខអីធៀងចាំអ្នកលក់យូរតិចដោយសារអ្នកលក់ត្រូវទៅសួរ Chat GPT សិនដោយសារតែលក់ច្រើនមុខពេកទៅ skin care គឺខ្ញុំលក់ក្នុងហាងហ្នឹងគឺច្រើនមុខមែនតើអញ្ចឹងបងប្អូនចង់ទិញអីគឺអាចទៅ follow like page ទាំង TikTok ទាំង Facebook ទាំង IG អីគឺមានទាំងអស់ skin care ធានាសុទ្ធ100%ហើយឥឡូវយើងមាន promotion ទៀតណាដោយសារតែខ្ញុំមានលក់ gua sha ដែរអញ្ចឹងបើសិនទិញ gua sha ហើយបងបងចង់ទិញថែមជាមួយនឹង skin care ទេគឺយើងអត់គិតសេវាដឹកជូនទេមិនថានៅខេត្តឬក៏នៅភ្នំពេញគឺយើង free សេវាដឹកទាំងអស់ហ្មងដោយសារ gua sha ហ្នឹងគឺវា free សេវាដឹកស្រាប់ហើយនិយាយទៅរបស់ដែលខ្ញុំលក់ទាំងអស់ហ្នឹងគឺមានក្នុង stock ទាំងអស់ហ្មងបើសិនជាចង់ដឹងតម្លៃពី skin care បន្ថែមអាចចូលក្នុង channel Telegram ក៏បានដែរ skin care គឺមានច្រើនមុខច្រើនប្រភេទក្នុង stock ហ្មងផល skin care ឲ្យថែម gua sha ម៉ាសាមួយតង់ទៀតគឺកាន់តែធ្វើឲ្យមានប្រសិទ្ធភាពហ្មងដោយសារតែគុំចង់ទិញប្លោះយូរវៃហើយប្លោះដែលខ្ញុំចង់បានជាងគេហ្នឹងគឺពេហ្មងអញ្ចឹងខ្ញុំពីរអ្នកមិត្តភក្តិខ្ញុំនេះគ្រាន់មកដល់ភ្លាមគឺសេវាសេវាសេវាហូពេម្នាក់មួយម្នាក់មួយហ្មងហើយបើមិត្តភក្តិខ្ញុំវិញអត់ដាច់ចិត្តទេចង់ទិញនៅសិកាបន្តិចអីបន្តិចតែចុងក្រោយនៅតែយកពេពីរអ្នកតទៅបាននិយាយទៅផលិតផលកូនខ្មែរឥឡូវក៏អែមអែមដែរបងប្អូនអើយចាបន្ទាប់ពីទិញបានរបស់ក្នុងក្តីសម័យហើយឥឡូវយើងមកហូបអីញ៉ាំម្ដងបងប្អូនឃើញអញ្ចឹងអានេះម៉ោង9ម៉ោង10យប់ហ្នឹងណាតែនៅខេត្តខ្ញុំនៅតែអ៊ូអរឡើយទេហាងអីនៅបើកធម្មតាអញ្ចឹងហើយចាំការទៀតដាក់មេធីម្នាក់មួយកែវមកអង្គុយមើលទេសភាពពេលរាត្រីនៅខេត្តអីចឹងណាដល់ផ្ទះដឹងស៊ីដបងរបស់ម៉ែគ្រាន់តែផឹកឡើងភ្លាមខ្ញុំនេះងើបមកលហន់លហន់តែងខ្លួនស្លៀកពាក់កៅអៅហើយបើសក់ក្បាលនេះគឺថាអញញ៉ៃអញញ៉ៃមិនដឹងស្អីជាស្អីទេការសក់វែងដល់អូថាមិនដឹងធ្វើ style អីដល់ពេលឥឡូវសក់ខ្លីហត់តាមមិនដឹងថាធ្វើ style អីទៀតមើលពីមុខសាបសាបឯណាបងប្អូនតាតែកុំមើលពីក្រោយឡើងលវិញតែត្មងដល់ទៅពេលអញ្ចឹងទៅមិនដឹងធ្វើម៉េចទេមានតែហៅម៉ាក់ឲ្យមកជួយសេរីឲ្យរួចម៉ែខ្ញុំណោះឃើញខ្ញុំរៀងភ្ញាក់ភ្ញាក់ស្មានតែនារីក្នុងសម័យឆ្នាំ1980ជាងក្នុងចិត្តគាត់បែបគិតថាសក់កូនឯងកែលេងឡើងហើយសក់វែងសុកសុកតែកាត់ខ្លីអីណាចាឥឡូវទឹកភ្នែកជូតក្បាលជង្គង់បណ្ដោយធ្វើទេឥឡូវធ្វើ Sigma girl ធ្វើកាត់សក់ខ្លីប៉ុណ្ណឹងចាធ្វើ Sigma girl បានផ្លែតទេឥឡូវបញ្ញាប់មកសាលាដោយសារកម្មវិធីសាលាគេចិត្តចាប់ផ្ដើមអីតែមុននឹងទៅនឹងទិញអីញ៉ាំសិនដោយសារខ្លាចស្លាប់ក្នុងហលគេរៀងកំពុងតែស្គមស្គៀងផងអត់ដាក់អីដាក់ចូលពោះហ្នឹងគឺដឹងតែទៅគ្រាន់តែមកដល់កន្លែងគេធ្វើកម្មវិធីភ្លាមគឺថាខ្ញុំចូលរួមពីដើមដល់ចប់អញ្ចឹងណាបងប្អូនប៉ុន្តែក្នុងហលហ្នឹងគឺចេញចូលចេញចូលរហូតនិយាយទៅគឺថាអង្គុយអត់ស្ងៀមទេងាកចេញងាកចូលងាកចូលងាកចេញអញ្ចឹងបាក់ដៃព្រោះយើងជា Sigma girl និយាយទៅខានជុំគ្នាអញ្ចឹងពាក់កៅអៅសាលាចិត្តកន្លះឆ្នាំហើយនិយាយទៅមានអារម្មណ៍នឹកអារម្មណ៍បែបហ្នឹងមែនតើសួរថាចង់ហ៊ានវិញអត់ចាអត់ទេគាត់បាយហើយជួបគ្នារដូវផ្ការីកឆ្នាំក្រោយអញ្ចឹងអានេះគឺជាវីដេអូចុងក្រោយដែលខ្ញុំពាក់កៅអៅសាលាណាបងប្អូនអូយកំសត់ដល់នេះចង់យំនិយាយលេងសើចអីបងប្អូននិយាយទៅនឹកអនុស្សាវរីយ៍ការរៀននៅវិទ្យាល័យដែរនិយាយទៅខ្ញុំរៀននៅសាលាខ្ញុំចុងក្រោយនេះគឺបាន3ឆ្នាំដែរកាលទី10 11 12អញ្ចឹងណាតែក៏ទៅ3ឆ្នាំលឿនដែរហ្នឹងបងប្អូនឥឡូវយើងចេញពីកន្លែងកម្មវិធីសាលាយើងមកដាក់ ហ្វឺ ម្នាក់មួយចានអញ្ចឹងណាបន្ទាប់ពីដាក់ ហ្វឺ ម្នាក់មួយចានហើយយើងក៏ជិះទៅផ្ទះអញ្ចឹងណាបងប្អូនតែគ្រាន់ថាទៅដល់ផ្ទះមិនទាន់មកក្តៅម៉ាស៊ីនណាឥឡូវចេញមកទេចាតែកុំមើលសក់គឺថាបាសឆ្កេឆ្កើតពេញនឹងអស់ហើយដោយសារជិះឡានបើកកញ្ចក់បងប្អូនបើមិនឲ្យបើកកញ្ចក់មិនឥឡូវបើមកហូបសិតតែសេរីតាន់សិតតែបុកលហុងអីណាណីក្លិនដល់កចាហើយលើកនេះគឺយើងធ្វើដំណើរឆ្ពោះទៅកាន់ផ្ទះគ្រូខ្មែរចាចង់ឲ្យថាវគ្គនេះគ្រូខ្មែរអញ្ចឹងណាតែនៅមានវគ្គក្រោយៗគឺចូលតាមផ្ទះគ្រូគ្រប់មុខវិជ្ជានិយាយទៅក្នុងកំឡុងពេលមួយឆ្នាំទី12នេះគឺអរគុណលោកគ្រូអ្នកគ្រូខ្លាំងមែនទែនអរគុណអីណាគឺអរគុណដែលពួកគាត់អាចទ្រាំទ្រនឹងចរិតរបស់ពួក ពួកខ្ញុំបានមិនថាសិស្សវល់ប៉ុណ្ណាក៏លោកគ្រូអ្នកគ្រូអាចទ្រាំបានដែរទៅអរគុណទឹកចិត្តពួកគាត់មែនតើមួយទៀតការបង្រៀនរបស់ពួកគាត់គឺល្អមែនតើសម្រាប់ពួកខ្ញុំអញ្ចឹងណាបើអត់បានពួកគាត់ទេក៏ពួកខ្ញុំអត់អាចជួបទាំងអស់គ្នាអញ្ចឹងបានដែរចាឥឡូវព្រោះគ្រូដាក់បដ ாய் ម្នាក់មួយកែវម្នាក់មួយកែវអញ្ចឹងចាអធិស្ឋានផងបងប្អូនអើយប៉ុន្តែយូរយូរមានម្ដងដាក់ត្មងតែយើងញ៉ាំគ្រូកាយដែរអញ្ចឹងណាចាវីដេអូនឹងមានតែប៉ុណ្្នឹងទេ Sigma Girl សូមជម្រាបលាចា។